ចាបងប្អូនលោកពូលោកមីងក្នុងបណ្ដាញសង្គមទាំងអស់ចាជំរាបសួរមកកូនជំរាបសួរណាកូនពៅណាណាងមកពីនេះកូនពៅនៅផ្ទះចំការនាំកូនពៅមកមើលទេសភាពនៅផ្ទះចំការក្រូចកូនពៅនេះចេះណាស់ហើយមើលវែងដីថ្មីអត្រាក់ឈូសហ្នឹងចុះសិនឈោសិនកូនឈោសិន មកមើលប្តីដាំចេកបានប្រហែលដើមទេងើបអស់ងើបអស់លីងកូនណាណែកូនណែមកនេះមកកូនអឺមិនចេះនោះទៅបាយបាយមួយបាយបាយមួយកូនបាយបាយជំរាបលាមួយសិនកូនមក ជំរាបសួរជំរាបលាកូនមកជំរាបលាប្រទេសភាពស្អាតណាស់នេះទេសភាពទៅពេលល្ងាចនេះតែមើលមានអាខ្លះក្នុងងាប់អស់ហើយជេកតាមយកមកដាំងាប់អស់លីងប្តីខ្ញុំហើយមានអីច្រើនទេមានប៉ុណ្ណេះឯងបាយបាយជំរាបលាជួបគ្នានៅវីដេអូក្រោយ។